ម្ទេសសុំមកគ្រាប់ហ្មងខកាពះថៃរសជាតិបែបផាក់លើបងប្អូនចាហេតុអីបានជាលាបខកាពះថៃទៅរសជាតិផាក់លើវិញណោះអញ្ចឹងអាចតាមដានវីដេអូនេះជាមួយជាលាបបែបកាពះថៃមុនយកទៅខជាលាបស្រស់តែក្តៅឲ្យស្អាតជាមួយនឹងគល់សក្រីសិនបងប្អូនដើម្បីកាត់ក្លិនកាត់ឆ្អាបអញ្ចឹងណាគ្រឿងផ្សំយើងមានម្ទេសស្លឹកខ្ទឹមខ្ទឹមសខ្ទឹមបោះក្រហមមានខ្ញីជាមួយនឹងពោតកាក់ហើយឈើអែមណែបងប្អូនណាកាពះថៃយើងងក់លាងឡើង4 10ទឹកឲ្យស្ងោរឡើង clean ស្អាតអញ្ចឹងហ្មងនៅពេលយើងយកមកខមានក្លិនឆ្អាបឆ្អេះស្អុយអីទេបងប្អូនគឺ clean ស្អាតឈ្ងុយឆ្ងាញ់តែម្ដងខ្ទឹមហើយយើងដាក់ជាមួយនឹងឈើអែមហើយពោតកាក់យើងចូលទៅបងប្អូនចាំយើងចាក់កាពះថៃយើងចូលមកតាមក្រោមកូរវាឲ្យឈ្ងុយបងប្អូនចាកូរទៅកូរមកមកសបកមកឲ្យវារៀងដាច់ទឹកបន្តិចយើងផ្សំគ្រឿងចូលបងប្អូនយើងមានជាមួយម្ទេសក្រៀមភ្លេចថតម្ដងនេះអាម្ទេសក្រៀមនឹងដាក់ចូលតែម្ទេសនឹងអត់សិលហិលទេបងប្អូននឹងដាក់យកម៉ូតចឹងណាក្លិនឈ្ងុយអញ្ចឹងទៅអត់ភ្លេចទេជាមួយនឹងខ្ញីដើម្បីកាត់ក្លិនបងប្អូនចាយើងបន្ថែមជាមួយអាម្ទេសការ៉េរបស់យើងមិនតិចអានឹងដាក់ក៏បានអត់ក៏បានមិនអីទេបងប្អូនចាមកយើងលួចជាមួយនឹងទឹកស៊ីអ៊ូខាប់បន្តិចដើម្បីពណ៌ខរបស់យើងឡើងស្អាតល្អយើងបន្ថែមមានទឹកត្រីមានប៊ីចេងមានរឌីមានអំបិលអីចឹងទៅស្ករត្នោតមុនហ្នឹងឲ្យបើសិនរៀងស្ទើផ្អែមអាចលួចស្ករសថែមតាមក្រោយតិចទៀតមកវាមកល្មមឆ្ងាញ់ផុយល្អទៅយើងបន្ថែមខ្ទឹមសខ្ទឹមក្រហមបិទការ៉ូបទុកវាមកពុះទៀតបងប្អូនចាំឡុងពេលហ្នឹងឆ្លៀតទៅមើលទឹកដោះគោសិនគេទៅទឹកមកដល់មុនហ្នឹងហ៎ទឹកដោះគោអត់បានទេបងប្អូនញ៉ាំជាប្រចាំថ្ងៃហ្មងកំងម្ដងម្ដងអត់ចេះតិចទេបងប្អូនចាគោសម្រាប់ខ្លួនឯង4កេះហើយសម្រាប់កូនហ្នឹង3កេះពេលទឹកដោះគោស្រស់ដែលជាលៀបញ៉ាំជាប្រចាំថ្ងៃគឺទឹកដោះគោសូ Natural នេះឯងបងប្អូនញ៉ាំមកចូល4ឆ្នាំលើណាថាតនៅកូនថ្ងៃកូនក្មេងទៅញ៉ាំដោះគោណាបងប្អូនចារត់តែច្រើនណាទឹកដោះគោរត់តែត្រូវការជាពិសេសមនុស្សចាស់ហ្នឹងឯង Natural គេមានពីរធឺជាបងប្អូនអាពណ៌កាឈុកហ្នឹងដែលគាត់ហាត់ប្រានចង់ថែរាងញ៉ាំពណ៌កាឈុកហ្នឹងបានណារសជាតិវាឡំឡំពណ៌ទឹកសមុទ្រដែលជាកំប៉ុងញ៉ាំប្រភេទ full cream ញ៉ាំទៅអូឆ្ងាញ់ជាតិបែបក្រៀមក្រៀមឆ្ងាញ់ខ្លាំងមែនតើហ្មងអានេះសម្រាប់មនុស្សទូទៅបងប្អូនញ៉ាំបានគ្រប់វ័យទឹកដោះគោសូ Natural ហ្នឹងផលិតនៅខាងប្រទេសអូស្ត្រាលីបងប្អូនអើយល្អខ្លាំងណាស់សម្រាប់សុខភាពសម្បូរទៅដោយប្រូតេអ៊ីនវីតាមីននិងកាល់ស្យូមជាច្រើនជួយចិញ្ចឹមរាងកាយយើងឲ្យរឹងមាំសុខភាពល្អបែកយើងស្អាតហើយគេងលក់ស្រួលទៅតោះជាពិសេសអ្នកពោះធំញ៉ាំទៅម៉ាក់ម៉ាក់ទាំងសុខភាពម៉ាក់ជួយទាំងសុខភាពកូននៅក្នុងផ្ទៃជួយទៅផ្នែកឆ្អឹងឲ្យរឹងមាំទៅតោះរាល់ថ្ងៃមិនញ៉ាំតែម្នាក់ឯងណាបងប្អូនសូម្បីតែម៉ាក់ជារៀបហ្នឹងក៏ញ៉ាំដែរដោយសារមនុស្សចាស់ទឹកដោះគោជាចាំបាច់តែម្ដងដោយសារវាសម្បូរដល់ប្រូតេអ៊ីនវីតាមីននិងកាល់ស្យូមដូចជារៀបប្រាប់មុនហ្នឹងចឹងសារធាតុទាំងអស់ហ្នឹងឯងដែលមនុស្សចាស់គាត់ចាំបាច់ពិតជាត្រូវការមែនតែនមេដៃមួយទៅលើទឹកដោះគោស Natural គោទុកក្នុងទូទឹកកកសិនមកមើលខរបស់យើងបងប្អូនបើកមកឡើងឈ្ងុយហ្មងឯងចុងក្រោយយើងបន្ថែមតែម្ទេសលខ្ទឹមទៅរួចរាល់ហើយបងប្អូនចាចាប់ផ្ដើមស្លៀងមាត់ញ៉ាំម៉េថាអញ្ចេះខកាពះត្រីរសជាតិផាក់លើដោយសារតែយើងប្រើពោតកាក់មួយឈើអែមក្លិនវាបែបលក្ខណៈផាក់លើផាក់លើបងប្អូនអត់ចូលចិត្តលាបថាក្លិនផាក់លើឬក៏ចូលចិត្តឈើអែមទេយើងមិនដាក់ទេអាឈើអែមផ្កាចាន់ណាពីមុខហ្នឹងមិនដាក់ក៏បានដែរយើងខបែបធម្មតាក៏បានដែរលាបចង់ដូររូបមន្តអញ្ចឹងបងប្អូនតោះមើលជាលាបញ៉ាំទាំងអស់គ្នា នេះបងប្អូនអើយចង់ប្រាប់ថាអញ្ចេះអូខកាពះថៃរបស់យើងគឺយើងមានលក់បងប្អូនយើងមានស្វាយមានខ្ទឹមក្រហមមានតសក់ហើយមានជាមួយនឹងម្ទេសហើយផ្លែស្ពៃជ្រក់ OK ថ្ងៃនេះយើងមកមុខបាំងជាមួយនឹងខកាពះត្រីឈ្ងុយខ្លាំងបងប្អូន Oh my god បងប្អូនក្នុងយើងញ៉ាំអាហ្នឹងយើងដាក់ជាមួយនឹងមានស្វាយបងប្អូននេះមានស្វាយមានខ្ទឹមក្រហមហើយមានតសក់បន្តិចមកអូននិយាយមែនបងប្អូនមួយឆ្ងាញ់ណាស់មកកាពះត្រីយើងកណ្ដុងសាហាវមួយឆ្ងាញ់ណាស់បងប្អូនចង់សាក់សាក់ញ៉ាំបានណានេះខុសកាពះត្រីហ្មងដាក់មួយស្ពៃជូរចឹងមកម្ទេសសុំមកគ្រាប់ហ្មងជាតិសាហាវកាពះត្រីហ្នឹងអូមួយម៉ាត់ទៀតមកទៀតអឺ